បាទសួស្តីសិស្សនិស្សិតទាំងអស់គ្នាជាពិសេសបងប្អូនដែលមានបំណងចង់រៀនភាសាអង់គ្លេសអញ្ចឹងគោលដៅនៃការធ្វើមេរៀននេះគឺដើម្បីជាប្រយោជន៍រួមសម្រាប់សិស្សានុសិស្សទាំងអស់ដែលមានបំណងចង់រៀនភាសាអង់គ្លេសការរៀននេះគឺអត់មានគិតថ្លៃឬក៏គិតសេវាកម្មអីទេអញ្ចឹងខ្ញុំនឹងបង្ហោះវាចូលទៅក្នុង YouTube ហើយនិង Facebook Page ដែលបងប្អូនអាចរៀនបានគ្រប់ពេលអញ្ចឹងនៅក្នុងការរៀនភាសាអង់គ្លេសគឺយើងត្រូវដឹងអំពីគន្លឹះនៅក្នុងការរៀនដើម្បីឆាប់ចេះអញ្ចឹងដើម្បីរៀនភាសាអង់គ្លេសឲ្យបានឆាប់ចេះប្រើប្រាស់បានលឿនហើយជាពិសេសគឺគោលបំណងដើម្បីរៀនឲ្យស្ទាត់ជំនាញដើម្បីចូលរួមប្រឡងយកអាហារូបករណ៍នៅថ្នាក់សាកលវិទ្យាល័យទោះបីជាបងប្អូនរៀននៅថ្នាក់អនុវិទ្យាល័យឬក៏វិទ្យាល័យក៏ដោយឬក៏ជានិស្សិតឆ្នាំទី1ទី2ហើយក៏ដោយដែលមានចំណុចខ្វះខាតក្នុងការប្រើប្រាស់ភាសាអង់គ្លេសចឹងអាចចាប់ផ្ដើមរៀនឡើងវិញចឹងដើម្បីចេះភាសាអង់គ្លេសអ្វីដែលខ្ញុំអាចចែករំលែកបទពិសោធន៍បានគឺទី1គឺត្រូវចេះអំពី tenses in English មានន័យថាការបែងចែកកាលនៅក្នុងភាសាខ្មែរយើងគឺយើងមានបច្ចុប្បន្នកាលអតីតកាលអនាគតកាលអញ្ចឹងនៅក្នុងភាសាអង់គ្លេសគឺបែបហ្នឹងដូចគ្នាអញ្ចឹងទី1យើងត្រូវរៀនអំពី tenses in English មានន័យថាកាលឬក៏ការបែងចែកកាលក្នុងភាសាអង់គ្លេសហើយក្រៅពីហ្នឹងទៀតគឺយើងត្រូវចេះមួយទៀតគឺ part of speech ដែលខ្ញុំធ្វើនៅក្នុងមេរៀនក្រោយចឹងនៅក្នុងមេរៀននេះខ្ញុំនឹងបញ្យល់ថាតើកាលអ្វីខ្លះដែលយើងត្រូវរៀនចឹងដើម្បីយល់ច្បាស់ឬក៏អាចរៀនទៅថ្ងៃក្រោយទៀតសូមចូល like page EEC ឬក៏យើងពាក្យពេញគឺ English Education for Cambodia ឬក៏ YouTube channel EEC ដូចគ្នាឬក៏ TikTok អូខេឥឡូវយើងចូលទៅលើកាលចឹង tenses in English កាលក្នុងភាសាអង់គ្លេសគឺមិនខុសពីខ្មែរយើងទេគឺបែងចែកជា4ជា3ធំទី1គឺ simple tense present simple present time ក៏ខ្ញុំអាចថានិយាយថា present ហើយទី2គឺ past ទី3គឺ future ចឹងដូចភាសាខ្មែរយើងដែរភាសាអង់គ្លេសគឺបែងចែកកាលជា3ធំទី1គឺពេលបច្ចុប្បន្នហើយទី2គឺអតីតកាលទី4គឺ future ពេលបច្ចុប្បន្នហ្នឹងភាសាអង់គ្លេសយើងប្រើពាក្យថា present ឬក៏យើងប្រើពាក្យថា present tense ចឹងនៅក្នុង present tense ហ្នឹងបែងចែកជា4អ្វីដែលយើងនឹងត្រូវរៀនបន្តហ្នឹងគឺទី1គេហៅថា present simple present simple មានន័យថាបច្ចុប្បន្នកាលធម្មតាហើយទី2នោះគឺ present progressive ពាក្យថា progressive ហ្នឹងគឺកំពុងបន្តមានន័យថាបច្ចុប្បន្នកាលកំពុងបន្តសេខយ present progressive ហើយទី3គឺ present perfect និងទី4គឺ present perfect progressive present perfect progressive អូខេអញ្ចឹង present tense មានន័យថាយើងយកវចនៈមក tenses អញ្ចឹង present tense ហ្នឹងគឺបែងចែកជា4ទី1គឺ present simple មានន័យថាបច្ចុប្បន្នកាលធម្មតាយើងនឹងរៀនថាតើអ្វីទៅជាបច្ចុប្បន្នកាលធម្មតាទី2គឺ present progressive នេះ present progressive មានន័យថាបច្ចុប្បន្នកាលកំពុងបន្តហើយទី3គឺ present perfect បច្ចុប្បន្នកាលបរិបូរណ៍
ហើយទី4គឺ present perfect progressive បច្ចុប្បន្នកាលបរិបូរណ៍ហើយកំពុងបន្តហើយសម្រាប់ past tense វិញគឺមានដូចគ្នា past tense គឺយើងមានpresent past simple ឬក៏គេហៅថា simple past ហើយនឹង past progressive មួយទៀតគឺ past perfect ហើយចុងក្រោយគេគឺ past perfect progressive អូខេ past simple មានន័យអតីតកាលធម្មតា past progressive អតីតកាលកំពុងបន្ត past perfect អតីតកាលបរិបូរណ៍ past perfect progressive អតីតកាលបរិបូរណ៍កំពុងបន្តចឹងមាន4ដូចគ្នាហើយសម្រាប់ future វិញគឺដូចគ្នាដែរ future simple future progressive future perfect និង future perfect progressive អញ្ចឹងក្នុងកាលនីមួយៗហ្នឹងគឺវាបែងចែកជា4ធំ future ហ្នឹងគឺអនាគត future simple មានន័យថាអនាគតកាលធម្មតា future progressive គឺអនាគតកាលកំពុងបន្ត future perfect គឺអនាគតកាលបរិបូរណ៍ហើយនិង future perfect progressive អនាគតកាលបរិបូរណ៍កំពុងបន្តអញ្ចឹងគឺយើងសរុបមកវិញកាលនៅក្នុងភាសាអង់គ្លេសយើងគឺបែងចែកជា3គឺបច្ចុប្បន្នកាលអតីតកាលហើយនិងអនាគតកាលអញ្ចឹងនៅក្នុងកាលទាំង3ហ្នឹងគឺបែងចែកជា4ធំហើយនៅក្នុងកាលទាំង4ហ្នឹងគឺវាមានទាំង active គេហៅថា active sentence active sentence មានន័យថាកាលសកម្មហើយនឹងយើងទៅមួយទៀតគឺ passive tense កន្លែងនេះយើងអាចនិយាយពាក្យថា active tense មានន័យថាកាលសកម្មហើយនិងកាលអកម្មអញ្ចឹងឥឡូវនេះគឺយើងអត់ទាន់យល់ទេថាតើអ្វីទៅជាកាលសកម្មមួយទៀតកាលអកម្មឬក៏និយាយថាប្រយោគសកម្មនិងប្រយោគអកម្មអញ្ចឹងនេះគ្រាន់តែជាមូលដ្ឋាននៅក្នុងការស្វែងយល់ថាកាលនៅក្នុងភាសាអង់គ្លេសក៏ដូចជាខ្មែរយើងដែរគឺបែងចែកជា3សរុបមកវិញគឺបច្ចុប្បន្នកាលអតីតកាលនិងអនាគតកាលហើយកាលនីមួយៗគឺបែងចែកទៅជាកាលធម្មតាកាលកំពុងបន្ត progressive កាលបរិបូរណ៍ perfect ហើយនិងកាល perfect progressive គឺបរិបូរណ៍កំពុងបន្តអូខេអញ្ចឹងដើម្បីរៀនលម្អិតទៅលើកាលនីមួយៗនៅក្នុងមេរៀនបន្ទាប់ខ្ញុំនឹងចាប់ផ្ដើមបង្រៀនថាអ្វីទៅជា present simple អ្វីទៅជា past simple អ្វីទៅជា future simple យើងរៀនមកតង់មុនហើយយើងចាប់ផ្ដើមចូលកំពុងបន្តចូល perfect ចូល progressive អញ្ចឹងរៀនមិនចាំបាច់បង្ខំទេមួយថ្ងៃតែត្រឹមមួយមេរៀនក៏បានដែរអញ្ចឹងនេះគ្រាន់តែជាការណែនាំជាមូលដ្ឋាននៅក្នុងការរៀនកាលជាភាសាអង់គ្លេសបាទអញ្ចឹងជួបគ្នានៅក្នុងមេរៀនក្រោយទៀត